មិត្តរបស់ក្រុមហ៊ុន Sunsimexco ទាំងអស់គ្នាថ្ងៃនេះដូចខ្ញុំនឹងនាំអ្នកទាំងអស់គ្នាឲ្យមកមើលជាមួយនឹងផលិតផលថ្មីមួយដែលក្រុមហ៊ុន Sunsimexco របស់យើងដែលទើបតែនាំចូលមកថ្មីនោះគឺពូក mattress ដែលអ្នកទាំងអស់គ្នាបានឃើញនៅក្នុងវីដេអូមួយនេះអញ្ចឹងសម្រាប់ពូកមួយនេះហាគឺមានទំហំពេញថ្នាក់តែម្ដងដែលមានទំហំ 1.8 x 2 ម៉ែត្រនិងកម្រាស់ 25 សង់ទីម៉ែត្រអញ្ចឹងចង់ដឹងថាប្រភេទពូកនេះវាមានលក្ខណៈពិសេសនិងរូបរាងស្អាតបែបណាតោះមកតាមដានជាមួយនឹងនាងខ្ញុំទាំងអស់គ្នាក្រុមការងារយើងនឹងធ្វើការបោកប្រអប់ដើម្បីទស្សនាទាំងអស់គ្នាវ៉ាវអ្នកទាំងអស់គ្នាពូកមួយនេះបន្ទាប់ពីការដំឡើងរួចគឺមានសភាពស្រស់ស្អាតខ្លាំងមែនតើហើយបើនិយាយពីសាច់ពូកវិញឡើងទន់ដែលងាយស្រួលនៅក្នុងការគេងមែនតើដែលវាផ្ដល់នូវផាសុកភាពល្អចំពោះអ្នកប្រើប្រាស់ហើយតាមបទពិសោធន៍កន្លងមកដែលនេះខ្ញុំធ្លាប់ប្រើប្រាស់ពូកចំពោះពូកមួយនេះវិញគឺខ្ញុំឲ្យលេខ1តែម្ដងដោយសារតែសាច់ពូកគឺទន់ខ្លាំងមែនតើដែលយើងអង្គុយស្ទើគឺមានសភាពស្រួលខ្លួនខ្លាំងមែនតើលក្ខណៈពិសេសរបស់ពូកមួយនេះគឺផ្សំឡើងពីវត្ថុធាតុដើមរហូតដល់8មុខដែលវាមានរហូតដល់8ស្រទាប់ដែលយើងហៅថាប្រភេទពូករស័រខ្ចប់ដែលវាផ្ដល់នូវភាពងាយស្រួលដល់អ្នកប្រើប្រាស់និងផាសុកភាពល្អហើយចំណុចពិសេសមួយទៀតនៅពេលដែលលោកអ្នកធ្វើការសម្រាកនៅលើពូកមួយនេះនៅពេលដែលយើងធ្វើការប្រែប្រួលខ្លួនគឺវាមិនធ្វើការរំខានទៅដល់អ្នកដែលគាត់គេងក្បែរយើងនោះទេអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានជាមួយនឹងពូក mattress ដែលក្រុមហ៊ុន Sunsimexco ទើបតែនាំចូលមកនេះបងប្អូនអាចធ្វើការស្វែងរកទិញបាននៅតាមបណ្ដាសាខាទាំងអស់របស់ក្រុមហ៊ុន Sunsimexco ទាំង27សាខាសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត